ออสเตรเลียทำเมียนจุ่มเรือชราดำไปชลอยตอบแต่นการบอชนาดกัมพูชีได้ขลุ่นโยธามันเสรีเมทีวีทากลก็ได้ใบเนี้ยเมียนอันตุโพลทวอาตราเนี่ยจึงจะบอชนาทอยโจดโดยโกจูบอจอนุตีการนำใจระบบกัมพูชีการล้างจึงดับเพริ่ยขนมชอมีดำบงบารุงตั้งพอดมีนมวยจุ่มนวลเตี้ยได้นำจึงเปียบจูนตุสเนกิจนจีบันตอบันตอบบารุงดับตาตอนนี้ขยมบารุงจูนพอดมีนตุสดาบาลอนในเนียงปอดเมียนจีดับบงในทั้งไงนี้คือรัฐมนตรีกาบอร์เตอออสเตรเลียบาลเลือกลางทางกาบอชนาในกัมพูชีคือมันเมียนเพียบเสรีหนังบากจมฮอนุเตให้ออสเตรเลียก็เมียนจมรจีจราดับใบชลายตอบแต่หนังกาบอชนาดูขณะดันเนียนอมปีขณะปะการอำนาจบานปะเดซาจมพูปัญหานี้บาดปอดเมียนนี่รีกาโดยกัญญาตันโซเมทีรัฐมนตรีกาบอร์เตอระบอบประเทศออสเตรเลียบ้านเลือกลางทาออสเตรเลียมีนจุมเรือจิจราอันขนมการชลายตอบเตือนการบอชนาทได้คลุ้นยืดทางมันมีนสไลเพียบหนังบักจำหอนักนงบัตสัมเพียจิมวยเนซาปรมีน ABC กาปิสัปดามุนลูกสไลจูลีบิชอปรัฐมนตรีกาบอร์เตอออสเตรเลียบานมีนประสาทาออสเตรเลียนังคัดคำทวีกาจิมวยรัฐพิบาลกัมพูชีดัมเบย์ปุเกบ้านดังปิกาปรวยบารามระบอบออสเตรเลียดัมเบย์สวงโรการชลายตอบปีสำนักรัฐพิบาลกัมพูชีลูกสไลบันบันไทม์ท่ายังกบุ้งไปเพื่อซาจิมวยบรรดาประเทศดัมมิ่งกำหนดโดยยืงรวมมีนสหรัฐอเมริกนั่งประเทศดัตเตียทาต้าไว้ได้อาจิกาสลาตอประกอบด้วยประเสริฐเพียบหายยังกบมีนจำนวนจานเตียและสถานในขนมกาปิจารณาลูกสไลบ้านมันโตท่าประเทศออสเตรเลียบ้านมันเจ๊ยังจะมาท่ากาบอชนาทในกัมพูชีก็มันมีนสไลเพียบนั่งบางจำฮอนุเตโดยซาตายสกามาเพียบบอร์ทับิบาลกัมพูชีขนมกาบังกราบสกามาเพียบบอร์กณะปะประชังประพ้นซับไซน์นั่งสังคมซีเวิลในขนมประเทศแนวโน้มเปลี่ยนคณะปะประชาชนกัมพูชีลงสกอิสานบ้านปะดีไซน์ปีกาชาวประการระบบออสเตรเลียดัลทากาบอชนาทในกัมพูชีมันมีนสไลเพียบปรุธาออสเตรเลียมันบ้านจูรวมสังเกตการได้ตัวลายลูกสกอิสานมีนประสาทะอาจจะบานล้อมาพิกัดในช่ายในก่อนอดบานดังสเพียบกากัมพูชีบานนังเวียนเมียนตะปัญญาปนังปออดเมียนเนสเกตกาเมาอดเมียนมาเคืองเจสไดจึงที่ก่อนอันยีตรอตามกาเปโนเราก่อนอดบานเคืองกาเปในกัมพูชีอย่างไม่ตัวใบแต่ก่อนอดบานเมาบานเคืองก่อนเห็นไวถึงไหนเตียงรูมรู้มานังเงือกยงโยธาเวียนมันบานสาบจอบนังกาเปในกัมพูชีเตบานลูกบ้านมันต่อท้ายืนสบมาสกสบายจะเงาะเมียนโปรยบารมไอ้เวรเพรวะกรรมไอ้โดยออกปฏิอารุณเนี่ยน้องเป็นจังยืนทัดในขนมปังบนในไอเกเรียทับไตเพียบบ่อยยืนบ่อยไหลเมียนจนหนาบอร์ตินาเมาเยี่ยไอเกเรียเพียบหนึ่งทับไตเพียบบานเต้ทั้งออกคณีทั้งออสลีทั้งกัมพูชีสตัยสมาชิกเป็นสตบอองกาสักเกียร์จังออกกอดมือพองมุนหนึ่งเมียนมาเตะไอเปะปอนดอกกัมพูชีก็เอาเมียนและคณะลูกใดก็โกกายกับกาบใจขนมกัมพูชีกัมพูชีกับปงบานซอกหอยกับเธอเอากัมพูชีนั่งเราตกเวทีนี้โดยปีบนมุนเกียรติมันเนื้อวิพีกลยกใบนังชีสัตราจารองจุ่มเนียงการตูดนังกัดกาบิพบโลกในมหาวิทยาลัยโอซิเดนทอลในตีกรองโลแอนเจลสสหรัฐอเมริกาโลกดัตเอสพอลมีประสาทประเทศกัมพูชีกู้บัญชบรอลสกามาเพียบแดบตัวตนังนิตรอดในออสเตรเลียลูกบรรทัดทางกัมพูชีอาจบ่มใบนิตรอดในกัมพูชีบ้านปนตายเหมือนสันมัดทางกัมพูชีอาจฝึกโดยนี่ในขนมประเทศดอตไลน์หายกัมพูชีมันอาจตรุษตรานยอตะก้อประปอนตะลากะนั่งประปอนสับสายระบบเกลายลูกบ้านมันไทม์ติดท่าออสเตรเลียมันควอลทานเนจินอนาติบะมันกรุบฉบับระบบเกลตรอบสัมบาระบบเนี่ยนั่งตรวจบาระบบหายเนี่ยนั่งจอบปนเทเนกีประสันฉินเนี่ยทัดในขังกราออสเตรเลียนู่นเนี่ยนั่งตรวจห้ามคอร์ดมันเอาโจตึกได้ออสเตรเลียเลยประเทศใดตัวตัวสกอลกาบอชนาทในกัมพูชีทาจิกาบอชนาทมุ่งในตรมตรมิดูชีประเทศจันลาวเวียดนามฟิลิปปินส์นั่งอินโดนีเซียปนใต้ประเทศมุ่งจำนวนเตี้ยได้มิดูชีญี่ปุ่นอเมริกออสเตรเลียยุโรปแคนาดาและอัลมังจิดามนุท่ากาบอชนาทการไปจงแขกกระดาเหมือนมีเพียบเสรีนั่งยุติธรรมนุเตบาลอนันยังการไปมาเซลเมนโกโจบอบานสำหรับจอดประกันอัตตะสกามาจนปะประชังใบเนี่ยนักลงขาดบาดดมบ้องท่าบานเฟอร์ยุตินีกามาเรียมไดสัตทเวอัตราเนี่ยจึงจะบอชนาทอยจอหนังทเวอสันหลักชนาทเหมือนบานกาเจริญข้อปีประวัติในการบอชนาทกันลองเตอร์บนตายในทั้งไงนี้เมทวีกาเปียก็ได้อ่างท่าคลุ้นหนังพัดดังเตอร์กรมประชาธรรมนุนจุ่มตัวตันหนังกาสมรัยนี้ได้ท่าขนงเนียมจีเมทวีมันเมียนจุ่มเนื้อท่าก้นก็ได้ระบอคลุ้นแต่ใบเนี่ยมีอัตโพลทเวอไอกาสมรัยจะระบอมาจากชนาททเวอสันหลักชนาทเหมือนบานกาหรือหดดาวรอมเหมือนสันหลักนุเตบาดปอดมีนิฮิริกาโดยหลงยมสกอน
មេធាវីកាពីក្តីរបស់អតីតសមាជិកគណៈបកប្រឆាំងអះអាងថានឹងបន្តស្វែងរកយុត្តិធម៌ជូនកូនក្តី3រូបដែលកោយុបោបានសម្រេចផាកពិន័យដោយចោទថាបានធ្វើសកម្មភាពបង្ហំរាមដៃស្អាតលើបណ្ដាញសង្គមធ្វើឲ្យអ្នកចេញទៅបោះឆ្នោតថយចុះនិងសន្លឹកឆ្នោតមិនបានការកើនឡើងនៅអាណត្តិថ្មីនេះកាលពីថ្ងៃពុធម្សិលមិញកោជបោបានសម្រេចផាកពិន័យអតីតសកម្មជនគណបក្សសង្គ្រោះជាតិនៅខេត្តបាត់ដំបងគឺលោកជាជីវចំនួន10លានរៀលលោកក្រួយគឹមសាំង5លានរៀលនិងលោកថោងសរឿន5លានរៀលដូចគ្នាអ្នកទាំង3នាក់ត្រូវបានកោជបោចោទថាបានធ្វើយុទ្ធនាការបរិមដាយស្អាតបង្ហោះលើបណ្ដាញសង្គមធ្វើឲ្យមានផ្ទៃសនកម្មដល់អត្រាអ្នកចេញទៅបោះឆ្នោតនៅអាណត្តិថ្មីនេះថយចុះនិងសង្លឹកឆ្នោតអត់បានការកើនឡើងខុសពីប្រវត្តិបោះឆ្នោតកាលពីអាណត្តិមុនមុនមេធាវីលោកសំសកុងដែលការពីក្តីឲ្យអតីតសកម្មជនគណៈបកប្រឆាំងបានឲ្យវីរីដឹងនៅថ្ងៃនេះថាលោកនឹងដាក់ពាក្យបណ្ដឹងប្រឆាំងទៅនឹងការសម្រេចរបស់កោជបនេះទៅក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃសុក្រស្អែកដើម្បីស្នើឲ្យស្ថាប័នកំពូលមួយនេះពិចារណាទម្លាក់ការចោទប្រកាន់លើកូនក្តីមេធាវីរូបនេះអះអាងទៀតថាកូនក្តីរបស់លោក3នាក់គ្មានឥទ្ធិពលអ្វីធ្វើឲ្យអ្នកចេញទៅបោះឆ្នោតថយចុះនិងធ្វើឲ្យសញ្ញាឆ្នោតរាប់ម៉ឺនសញ្ញាคล้ายជាសញ្ញាឆ្នោតមិនបានការដោយការចោទប្រកាន់របស់កោជបនោះទីក្នុងនាមជាមេធាវីតំណាងខ្ញុំពិតជាថាកូនក្តីខ្ញុំតែជាមនុស្សសាមញ្ញនៅខេត្តបាត់ដំបងហើយយើងគិតថាពាក្យដែលគាត់និយាយខ្លួនឯងធ្វើឲ្យមានចិត្តអរិពលរបស់ជីវិតទូទាំងប្រទេសមិនទៅបោះឆ្នោតរហូតដល់គិតជាពាក្យដូចទៅវាជារឿងច្រើនហើយនឹងមានដាក់ចោលធ្វើទៅរហូតដល់8ទៅ 9% ហើយខ្ញុំគិតថាវាមិនអាចទៅទីនេះទេប៉ុន្តែបណ្ដានេះគឺថាជាមូលហេតុដែលបើយើងមើលទៅវាអត់មានអីជាខុសតាមទៅបើតាមរបាយការណ៍របស់កោជបោចំនួនអ្នកមិនទៅបោះឆ្នោតនិងសញ្ញាឆ្នោតមិនបានការមានប្រមាណជាង 25% ចំនួននេះបើគិតជាចំនួនមនុស្សជាង2លាននាក់មន្ត្រីឃ្លាំមើលការបោះឆ្នោតនៅអង្គការ Conference លោកកនសវាងនិយាយថាការសម្រេចផាកពិន័យរបស់កោជបោបង្កើតជាចម្ងល់ជាច្រើនតាក់ទិនទៅនឹងច្បាប់បោះឆ្នោតមាត្រា142ដែលចែងពីការរារាំងលោកថាចំណុចនេះកោជបោគួរតែពន្យល់ឲ្យច្បាស់រវាងសកម្មភាពរារាំងនិងសេរីភាពបញ្ចេញមតិលោកកនសវាងលើកឡើងទៀតថាកោជបោគួរតែចោះជួម្ចាស់ឆ្នោតនៅតាមមូលដ្ឋានដើម្បីរកឲ្យឃើញថាការដែលពលរដ្ឋមួយចំនួនមិនចេញទៅបោះឆ្នោតឬក៏ទៅបោះឆ្នោតហើយពួកគេធ្វើឲ្យសញ្ញាឆ្នោតខូចនោះមកពីការបង្ហោះម្រាមដៃស្អាតលើបណ្ដាញសង្គមរបស់បរិភព3នាក់នេះឬក៏មកពីបញ្ហានយោបាយលោកកនសវាងជំរុញឲ្យក្រុមប្រឹក្សាធម្មនុញ្ញគួរតែពិចារណាផងដែរលើសំណុំរឿងដ៏ចម្រូងចម្រាសនេះដើម្បីឲ្យអ្នករងការចាប់ប្រកាន់ទទួលបានយុត្តិធម៌និងថាជាការស្ដារមុខមាត់ស្ថាប័នជាតិផងដែរនៅក្នុង Facebook គាត់ប្រមាណ100ប្រមាណអ្នកដែលឡាយហើយដែលធ្វើឲ្យជាអធិពលអស់ហ្នឹងអាហ្នឹងយើងត្រូវតែសិក្សាហ្នឹងឲ្យច្បាស់លាស់ទៅអាហ្នឹងការកាត់ក្តីការរកកំហុសរបស់គាត់នឹងធ្វើឲ្យមានការអស់ចិត្តទាំងអស់គ្នាក៏ប៉ុន្តែកោជបោអះអាងតាមសេចក្តីថ្លែងការណ៍ថាតាមប្រវត្តិនៃការបោះឆ្នោតសកលអត្រានៃអ្នកចេញទៅបោះឆ្នោតតែងតែខ្ពស់ជាងអត្រាអ្នកចេញទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កោជបោលើកឡើងទៀតថាការបោះឆ្នោតឃុំសង្កាត់នៅអាណត្តិទី4អ្នកចេញទៅបោះឆ្នោតមានចំនួនជាង 90%ការបោះឆ្នោតតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2017នេះវិញមានតែជាង 80% ប៉ុណ្ណោះស្ថាប័ននេះបញ្ជាក់ថាតាមប្រវត្តិនៃការបោះឆ្នោតសញ្ញាឆ្នោតមិនបានការមានចន្លោះពី 1% ទៅ 3% ប៉ុណ្ណោះចំណែកឯនៅអាណត្តិទី6នេះសញ្ញាឆ្នោតមិនបានការបានកើនឡើងដល់ទៅ 79%តាមរបាយការណ៍ដដែលអ្នកចេញទៅបោះឆ្នោតមានជិត7លាននាក់ក្នុងចំណោមអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតជាង8លាន3សែននាក់រីឯសញ្ញាឆ្នោតមិនបានការមានជិត60ម៉ឺនសញ្ញាយ៉ាងនេះក្តីមេធាវីការពារក្តីឲ្យអតីតសកម្មជនបកប្រឆាំងហាក់មានសង្ឃឹមថាកូនក្តីរបស់ពួកគេនឹងរួចផុតពីការចោទប្រកាន់បើក្រុមប្រឹក្សាធម្មនុញ្ញកាត់ក្តីនៅពេលខាងមុខនេះឈរលើភាពអត់លំអៀងនោះបានលោកនាងពាក់ព័ន្ធទៅនឹងរឿងបោះឆ្នោតនេះដែរគឺមេធាវីការពារក្តីអតីតមេបកប្រឆាំងគឺលោកមេធាវីជួងចងីកំពុងរងការស្នើដាក់វិធានការពីស្ថាប័នពាក់ព័ន្ធមួយចំនួនក្នុងនោះរួមទាំងគណៈមេធាវីផងចំពោះករណីដែលលោកបានអត្ថាធិប្បាយតាម Facebook ពីរឿងបោះឆ្នោតកន្លងមកអ្នកធ្វើការខាងវិស័យច្បាប់និយាយថាមេធាវីរូបនេះមានសិទ្ធិបញ្ចេញមតិបើទោះបីជាលោកត្រូវបានហាមធ្វើនយោបាយក៏ដោយបាទព័ត៌មាននេះរាយការណ៍ដោយលោកហ៊ូតវុធី
ក្រុមអ្នកច្បាប់មួយចំនួនលើកឡើងថាលោកមេធាវីជួងជុងងីមានសិទ្ធិបកស្រាយពីបញ្ហាតាក់ទងនឹងផ្លូវច្បាប់នានាបើទោះបីជាលោកមានឈ្មោះក្នុងបញ្ជីអ្នកដែលត្រូវតុលាការហាមមិនឲ្យធ្វើនយោបាយក៏ដោយអ្នកគ្រប់គ្រងផ្នែកឃ្លាំមើលសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតថាលោកមេធាវីជួងជុងងីមានសិទ្ធិបកស្រាយអំពីបញ្ហាផ្លូវច្បាប់ទៅដល់សាធារណជនបើទោះបីជាលោកមានឈ្មោះក្នុងបញ្ជីហាមធ្វើនយោបាយអញ្ចឹងយើងកុំបោកលោកជាមួយគ្នាពីព្រោះទូរនីតិរបស់គាត់សប្តាហ៍ថ្ងៃបើយើងមើលទៅមិនមែនជាទូរនីតិអ្នកនយោបាយទេគាត់គឺជាមេធាវីមួយរូបដោយមេធាវីដទៃទៀតដែរអញ្ចឹងគាត់មានសិទ្ធិនៅក្នុងការបកស្រាយអំពីបញ្ហាផ្លូវច្បាប់សម្រាប់សាធារណជនឲ្យបានយល់សម្រាប់លោកមេធាវីសុកសំអឿនមានប្រសាសន៍អំពីករណីនេះថាមេធាវីជាវិជ្ជាជីវៈឯករាជ្យមិនគួរលូកដៃរឿងនយោបាយទេប៉ុន្តែករណីលោកជូជងីលោកថាជាការបញ្ចេញមតិនិយាយរួមទៅគឺជាមិនចង់ឲ្យយើងនឹងវាពាក់ព័ន្ធណាវិជ្ជាជីវៈសេដ្ឋកិច្ចវិជ្ជាជីវៈឲ្យយើងហ្នឹងយើងនយោបាយហ្នឹងឬរឿងក្រៅផ្សេងហ្នឹងគឺមិនចង់ឲ្យធ្វើតែបើថាយើងធ្វើទៅវាប៉ះពាល់ដល់ភាពឯករាជ្យភាពរបស់យើងតែវាមិនមានខុសច្បាប់អីទេពីព្រោះវាជារឿងគាត់និយាយការបញ្ចេញមតិជាន់ការបកស្រាយច្បាប់ហ្នឹងណាប្រធានអង្គការជំនួយផ្នែកច្បាប់នៃកម្ពុជាលោករុនសារាយលើកឡើងថារឿងនេះស្រេចទៅលើការសម្រេចរបស់គណៈមេធាវីប៉ុន្តែលោកក៏យល់ថាជាការបញ្ចេញមតិផងដែរកាលពីមុនថ្ងៃបោះឆ្នោតគណៈកម្មាធិការជ្រើសរៀបចំការបោះឆ្នោតកោជបបានស្នើក្រសួងនិងស្ថាប័នពាក់ព័ន្ធមួយចំនួនរួមទាំងគណៈមេធាវីផងចាត់វិធានការលើលោកមេធាវីជួងជងីតាមទួលនីតិរៀងខ្លួនដោយសំអាងថាលោករារាំងពលរដ្ឋមិនឲ្យទៅបោះឆ្នោតការស្នើនេះធ្វើឡើងបន្ទាប់ពីកោជបបានទទួលសំណើពីគណៈបកប្រជាជនកម្ពុជាដោយថាលោកជួងជងីប្រើ Facebook រារាំងអ្នកមានសិទ្ធិបោះឆ្នោតមិនឲ្យទៅបោះឆ្នោតគឺជាអំពើបំពានច្បាប់បាទទស្សនវិជ្ជនរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានលើកឡើងថាការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិក្នុងរយៈពេល6ខែឆ្នាំ2018នេះមានការកើនឡើងជាង 10% បើទោះបីជាបញ្ហានយោបាយកំពុងធ្វើឲ្យមានការរកម្មរកុសរវាងកម្ពុជានិងប្រទេសទាំងនោះក្តីបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានលើកឡើងថាក្នុងរយៈពេល6ខែនៃឆ្នាំ2018នេះការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិកើនឡើង 11% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនទីភ្នាក់ងារសារព័ត៌មានជាតិ AKP បានដកស្រង់ប្រសាសន៍របស់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសាក្នុងពេលដែលលោកបានជួបជាមួយនឹងបេក្ខជនដែលទទួលបានអាហារូបករណ៍ទៅសិក្សានៅប្រទេសជប៉ុនកាលពីម្សិលមិញថាក្នុងរយៈពេល6ខែឆ្នាំ2018នេះទំហំពាណិជ្ជកម្មរបស់កម្ពុជាសម្រេចបានជាង 13,000 លានដុល្លារក្នុងនោះការនាំចេញបានប្រមាណ 5,000 លានដុល្លារគឺការឡើង 11% ចំណែកការនាំចូលមានចំនួនជាង 8,000 លានដុល្លារគឺការឡើង 10.6% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនលោកក៏បានបញ្ជាក់ថាការនាំចេញសម្លៀកបំពាក់នៅក្នុងឆមាសទី1នៅឆ្នាំ2018នេះមានចំនួនជាង 4,000 លានដុល្លារកើនឡើងប្រមាណ 11% ហើយផលិតផលកសិកម្មមានចំនួន 272 លានដុល្លារគឺកើនឡើង 8% ខណៈដែលការនាំចេញផ្សេងៗមានជាង 1,000 លានដុល្លារគឺកើនឡើង 14%អ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃមានប្រសាសន៍ប្រាប់ VOD នៅថ្ងៃនេះថាប្រទេសដែលកម្ពុជានាំចេញច្រើនជាងគេមានដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបជប៉ុននិងកាណាដាប៉ុន្តែលោកមិនទាន់អាចបញ្ជាក់ពីប្រទេសដែលនាំចូលមកកម្ពុជាច្រើនជាងគេបាននៅឡើយទេល្អហើយឃើញថាវិនិយោគបរទេសគាត់វិនិយោគបន្ថែមនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដូចជាខ្ញុំបញ្ជាក់មិញការផលិតនៅអត្រា travelling good ហ្នឹងគឺរោងចក្រឡើងជាង60ហើយគ្រាន់តែមកផលិតអាហ្នឹងណាបាទបាទអញ្ចឹងជាសញ្ញាល្អរបស់កម្ពុជាហើយអានេះគឺថាកើនពីមួយឆ្នាំទៅមួយឆ្នាំទីដងតាំងពីមុនសំរហូតមកបាទទីប្រឹក្សាជាន់ខ្ពស់នៃអាដាមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិលោកមីកល្យានមានប្រសាសន៍ថាការកើនឡើងនៃទំហំពាណិជ្ជកម្មនេះជារឿងល្អសម្រាប់កម្ពុជាបើទោះបីឆ្នាំនេះជាឆ្នាំបោះឆ្នោតក៏ដោយអានេះជារឿងល្អមួយហើយមួយទៀតតាមខ្ញុំដឹងថ្ងៃមុនគេសួរខ្ញុំដែរគឺថាទីផ្សារយើងក៏មានភាពពិបាកមានភាពអចារ្យបាទដែរពីដើមនាំទៅចេញទៅអាមេរិកពីដើមនាំចេញទៅអឺរ៉ុបទេឥឡូវនាំចេញទៅជប៉ុនទៅទីផ្សារផ្សេងជារឿងល្អសម្រាប់យើងគឺទៅជារឿងដែលយើងអបអរសាទរបញ្ហានយោបាយបន្ទាប់ពីបោះឆ្នោតរួចហាក់បានធ្វើឲ្យកម្ពុជាមានការរកម្មរកុសជាមួយនឹងសហរដ្ឋអាមេរិកនិងអឺរ៉ុបដែលជាអ្នកបញ្ជាទិញធំពីកម្ពុជាខណៈដែលលោកមីកល្យានថាលោកពិបាកផ្ដល់យោបល់ចំពោះការសម្រេចចិត្តរបស់ប្រទេសទាំងនោះណាស់តែលោកយល់ថាកម្ពុជាគួរផលិតផលឲ្យបានច្រើនមុខនិងទីផ្សារឲ្យបានច្រើនដើម្បីបញ្ជាបញ្ហាដែលអាចកើតឡើងជាយថាហេតុណាមួយក្នុងឆមាសទី2នៃឆ្នាំ2018នេះ
អ្វីយើងធ្វើកើតហ្នឹងអ្វីធ្វើកើតហ្នឹងដោះស្រាយរយៈពេលមធ្យមនឹងវែងហ្នឹងយើងត្រូវទៅធ្វើបាតុកម្មដូចខ្ញុំនិយាយមិនអញ្ចឹងណាបាតុកម្មទៅរឿងរបស់របរបាតុកម្មទាំងរឿងទីផ្សារទាំងហ្នឹងណាកុំឲ្យស្ទឹងទៅលើទីផ្សារមួយឬវត្ថុដើមមួយមួយអញ្ចឹងគឺអត់ល្អទេត្រូវទៅនាំបាតុកម្មបាតុជុំនឹងយូរអង្វែងណាតោះនោះគេទៅគិតមកធ្វើមកយប់បាននេះនឹងអត់បាននេះហើយគេសម្រាប់យ៉ាងណាចឹងណាជារឿងគៀមបបាក់ខ្ញុំគៀមបបាក់ខំណាស់ណារឿងអមេរិកឬអីណាក៏ប៉ុន្តែបើសិនគេសម្រាប់ថាដាក់ទណ្ឌកម្មដែរនេះគឺថាជារឿងអវិជ្ជមានសម្រាប់ប្រទេសយើងហ្នឹងប៉ុន្តែសម្រាប់អ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃថាមិនមានសញ្ញាមិនល្អណាមួយពីប្រទេសទាំងនោះចំពោះពាណិជ្ជកម្មនោះទេបើទោះបីជាប្រទេសទាំងនោះប្រកាសមិនគាំទ្រការបោះឆ្នោតកាលពីចុងខែកក្កដាកន្លងមកយ៉ាងណាក្តីកាលពីឆ្នាំ2017កន្លងទៅការនាំចេញរបស់កម្ពុជាមានតម្លៃប្រមាណ 11.2 លានដុល្លារគឺមានការកើនឡើង 9.2% ធៀបទៅនឹងឆ្នាំ2016ដែលមានទឹកប្រាក់ 10.2 លានដុល្លារខណៈដែលការនាំចូលមានទំហំ 15.5 លានដុល្លារគឺបានកើនឡើង 9.8% ធៀបទៅនឹង 14.1 លានដុល្លារអាមេរិកបាទលោកអ្នកនាងព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺអង្គការអន្តរជាតិមួយប្រចាំនៅកម្ពុជានិងក្រសួងអប់រំបានប្រកាសឲ្យប្រើប្រាស់កម្មវិធីសិក្សាថ្មីមួយតាមប្រព័ន្ធបច្ចេកវិទ្យាដើម្បីផ្តល់ឱកាសសម្រាប់យុវជនដែលបានបោះបង់ការសិក្សាត្រឹមអនុវិទ្យាល័យអាចបន្តការរៀនសូត្របន្ថែមទៀតដោយអាចចាប់យកជំនាញសម្រាប់ធ្វើការងារបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាអង្គការ UNESCO និងក្រសួងអប់រំយុវជននិងកីឡារួមជាមួយក្រសួងកាងហាបានបង្កើតកម្មវិធីបង្រៀនជំនាញតាមប្រព័ន្ធអនឡាញដើម្បីផ្តល់ឱកាសដល់យុវជនដែលបោះបង់ការសិក្សាអាចបន្តការរៀនសូត្របានទៀតដោយការចាប់យកជំនាញច្បាស់លាស់មួយសម្រាប់ធ្វើការនាពេលអនាគតថ្លែងក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តសាលបងគម្រោងកម្មវិធីសមមូលអប់រំកម្រិតមូលដ្ឋានឬហៅកាត់ថាវិករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជុនរិនថ្លែងថាយុវជនដែលបានបោះបង់ការសិក្សាត្រឹមថ្នាក់ទី7អាចបន្តការសិក្សាហើយអាចបន្តទៅថ្នាក់បណ្ដុះបណ្ដាលផ្នែកបច្ចេកទេសនិងវិជ្ជាជីវៈដែលអាចជួយបង្កើនសមត្ថភាពរបស់ពួកគេបន្ថែមទៀតលោកបន្តថាយុវជនមានលទ្ធភាពពង្រឹងសមត្ថភាពនិងចំណេះដឹងដែលមានស្រាប់ឲ្យកាន់តែប្រសើរជាងមុនដើម្បីសម្រេចគោលដៅនិងក្តីស្រមៃរបស់ខ្លួនហើយអាចកាត់បន្ថយភាពក្រីក្រដែលទទួលបានការងារសមរម្យមួយជួយលើកកម្ពស់ជីវភាពគ្រួសារផងដែរអគ្គលេខាធិការដ្ឋាននៃក្រមប្រឹក្សាជាតិកម្ពុជាដើម្បីអភិវឌ្ឍយុវជននិងជាអគ្គនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាលោកចក្រលីមានប្រសាសន៍ថាក្នុងកម្មវិធីសិក្សាថ្មីនេះយុវជនអាចរៀននៅផ្ទះតាមប្រព័ន្ធអនឡាញប៉ុន្តែក្នុងករណីយុវជនមិនយល់ចំពោះមេរៀនដែលខ្លួនកំពុងរៀននៅត្រង់ចំណុចណាមួយនោះពួកគេអាចទៅជួបគ្រូផ្ទាល់ដើម្បីសួរត្រង់ចំណុចទាំងអស់នោះលោកបន្តថាមុខវិជ្ជាដែលបានដាក់ឲ្យយុវជនសិក្សានោះមានចំនួន11មុខក្នុងចំណោមមុខវិជ្ជាទាំងអស់នោះក៏មានមុខវិជ្ជាគោលសំខាន់2ដែលយុវជនត្រូវសិក្សានោះគឺគណិតវិទ្យានិងភាសាខ្មែរនេះគឺជាមុខវិជ្ជាគោលដែលសិស្សានុសិស្សដែលគាត់មានបំណងចង់ចូលសិក្សាកម្មវិធីបីបហ្នឹងគឺគាត់ត្រូវតែរៀនទី2នោះគឺមានមុខវិជ្ជាបច្ចេកទេសមួយចំនួនផ្សេងទៀតដូចជាទេសចរសហគមន៍ភាពភាសាអង់គ្លេសហើយនិង ICT នេះគឺជាមុខវិជ្ជាឯកទេសបច្ចេកទេសមួយដែលអាចឆ្លើយតបជាមួយនឹងការចាប់អារម្មណ៍និងតម្រូវការជាក់ស្ដែងរបស់យុវជនរបស់យើងហើយនឹងមានមុខវិជ្ជាបន្ថែមមួយចំនួនទៀតដែលអនុវត្តដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនោះគឺមានបន្ថែមមុខវិជ្ជាគីមីវិទ្យារូបវិទ្យាបាទហើយនឹងជាកម្រិតទី2 gender ហើយនឹង employability មានន័យថាជាមុខវិជ្ជាសម្រាប់ផ្ដល់ជាចំណេះដឹងនិងជំនាញអំពីរៀបចំអេរយាបតយ៉ាងដូចម្ដេចដើម្បីឲ្យគាត់រៀនចប់ទៅគាត់ចេញធ្វើការងារគឺគាត់ត្រូវធ្វើយ៉ាងដូចម្ដេច
លោកលីបន្តថាកម្មវិធីនេះនឹងចាប់ផ្ដើមអនុវត្តសាកល្បងនៅមណ្ឌលសិក្សាចំនួន10កន្លែងគឺនៅរាជធានីភ្នំពេញចំនួន5មណ្ឌលនិងខេត្តសៀមរាបចំនួន5មណ្ឌលលោកបន្តថាយុវជនដែលនៅខេត្តសៀមរាបអាចចូលឈ្មោះសិក្សានៅមណ្ឌលជាតិយុវជនកម្ពុជាហើយសម្រាប់នៅរាជធានីភ្នំពេញយុវជនអាចចុះឈ្មោះនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាតំណាងអង្គការ UNESCO លោកសេនតូខេត្រីមានប្រសាសន៍ថាការបង្កើតកម្មវិធីនេះឡើងដើម្បីជួយជំរុញឲ្យយុវជនដែលបោះបង់ការសិក្សានៅថ្នាក់អនុវិទ្យាល័យមានឱកាសកាន់តែច្រើនក្នុងការទទួលបានការអប់រំឡើងវិញលោកបន្តថាកន្លងមកសិស្សដែលបោះបង់ការសិក្សានៅថ្នាក់អនុវិទ្យាល័យតិចតួចដែលវិលមករកការសិក្សាអប់រំជាថ្មី But in the lower secondary enrollment rates are low so that's why enrollment rates are about 57-60% that's what the minister said so that's why we need to increase that enrollment and basic education completion so that's why it's important for young people to complete grade 9 so that's why we're introducing this program with the ministry បតាមរបាយការណ៍របស់អង្គការ AEA ចេញផ្សាយកាលពីឆ្នាំ2017បានឲ្យដឹងថាកុមារកម្ពុជាជាង 250,000 នាក់បានបោះបង់ការសិក្សារបស់ខ្លួននៅកម្រិតបឋមសិក្សាដើម្បីទៅជួយបំពេញការងារឪពុកម្ដាយដោយសារជីវភាពក្រីក្រគណៈអង្គការមួយនេះបានជួយឲ្យកុមារកម្ពុជាក្រីក្រប្រមាណ 60,000 នាក់ឲ្យត្រឡប់ទៅសាលាវិញក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះបាទលោកអ្នកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនាងនៅបានទស្សនាបទយកការមួយស្ដីអំពីលីហាលក់មិនសូវដាច់នៅរដូវវស្សាខណៈអ្នកតេញជំរុញឲ្យមានអនាម័យខ្ពស់បាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះផ្ដោតសំខាន់ទៅលើដំណើរការដោះស្រាយបញ្ហាអាវុធនុយក្លេអ៊ែរនៅកូរ៉េខាងជើងប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រកាសថាខ្លួនទទួលបានភាពជោគជ័យធំធេងនៅក្នុងជំនួបជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនកាលពីថ្ងៃទី12ខែមិថុនាដោយសារតែមានការសន្យាពីកូរ៉េខាងជើងថានឹងបំផ្លាញចោលកម្មវិធីអាវុធនុយក្លេអ៊ែរក្រោយជំនួបនោះលោកត្រាំបានថ្លែងទាំងមោទនភាពថារូបលោកនិងពិភពលោកទាំងមូលអាចដេកលក់ស្រួលបានហើយដោយមិនបារម្ភពីកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងទៀតនោះទេនៅក្នុងអំឡុងពេលនៃជំនួបនៅប្រទេសសិង្ហបុរីនោះលោកគីមចុងអ៊ុនមិនបានចេញមុខនិយាយច្រើនជុំវិញបញ្ហាទាំងនេះជាសាធារណៈនោះទេជាលទ្ធផលចុងក្រោយនេះអ្វីដែលលោកត្រាំថ្លែងថាលោកទទួលបានជោគជ័យនោះហាក់ផ្ទុយទៅវិញគឺលោកត្រាំបរាជ័យហើយលោកគីមចុងអ៊ុនទទួលបានភាពជោគជ័យទៅវិញអ្វីដែលជាភាពជោគជ័យរបស់លោកគីមចុងអ៊ុននោះគឺត្រង់ថាសកម្មភាពផលិតអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនៅតែបន្តមិនបញ្ឈប់នោះទេហើយសហរដ្ឋអាមេរិកក៏បានបន្ថយការគម្រាមកំហែងមួយកម្រិតដែរបើយើងពិនិត្យមើលការពីចុងឆ្នាំ2017សហរដ្ឋអាមេរិកបានចល័តនាវាចម្បាំងរបស់ខ្លួនខិតទៅជិតប្រទេសកូរ៉េខាងជើងហើយគម្រាមវាយប្រហារទន្ទឹមទៅនឹងនោះលោកត្រាំក៏បានធ្វើយុទ្ធនាការជំរុញឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធទៅលើកូរ៉េខាងជើងទៀតផងដោយសារតែដើមឆ្នាំ2018លោកគីមចុងអ៊ុនបានយល់ព្រមជួបជាមួយមេដឹកនាំកូរ៉េខាងត្បូងនិងជួបជាមួយមេដឹកនាំអាមេរិកនោះទើបស្ថានភាពនៃការដាក់សម្ពាធហាក់ធូរស្រាលមកវិញក្រោយពេលដែលចារកម្មរបស់សហរដ្ឋអាមេរិកបានបញ្ជាក់ថាកូរ៉េខាងជើងនៅតែបន្តសកម្មភាពផលិតអាវុធនុយក្លេអ៊ែរគឺនៅថ្ងៃទី3ខែសីហាឆ្នាំ2018អ្នកជំនាញរបស់អង្គការសហប្រជាជាតិក៏បានបង្ហាញរបាយការណ៍ចំនួន149ទំព័រដែលបង្ហាញពីការរកឃើញថាកូរ៉េខាងជើងនៅតែបន្តសកម្មភាពផលិតអាវុធនុយក្លេអ៊ែរដដែលរបាយការណ៍កម្រាស់149ទំព័រនោះក៏បានលើកឡើងពីសកម្មភាពរបស់កូរ៉េខាងជើងដែលនៅតែបន្តសកម្មភាពធ្វើពាណិជ្ជកម្មជាមួយប្រទេសផ្សេងផ្សេងទៀតដែលបំពេញទៅនឹងការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិពាណិជ្ជកម្មទាំងនោះរួមមានពាក់ព័ន្ធទាំងការជួញដូរអាវុធការជួញដូរធ្យូងថ្មនិងប្រេងជាដើមបើសិនជាករណីលោកគីមចុងអ៊ុននៅតែបន្តសកម្មភាពនៃការផលិតអាវុធនុយក្លេអ៊ែរមែននោះគឺបញ្ជាក់ថាអ្វីដែលមេដឹកនាំកូរ៉េខាងជើងរូបនេះសន្យាជាមួយលោកដូណាល់ត្រាំនៅក្នុងប្រទេសសិង្ហបុរីនោះគ្រាន់តែជាការបោកបញ្ឆោតមួយដើម្បីពន្យារពេលការដាក់សម្ពាធតែប៉ុណ្ណោះទន្ទឹមទៅនឹងការរកឃើញថាកូរ៉េខាងជើងនៅតែបន្តផលិតអាវុធនុយក្លេអ៊ែរនោះ
សហរដ្ឋអាមេរិកក៏បានរកឃើញដែរថាធនាគារមួយរបស់រុស្ស៊ីឈ្មោះ AgroSoyuz Commercial មានទំនាក់ទំនងជាមួយនឹងការផ្ទេរសាច់ប្រាក់ឲ្យបុគ្គលដែលពាក់ព័ន្ធទៅនឹងការផលិតអាវុធនុយក្លេអ៊ែរនៅកូរ៉េខាងជើងរុស្ស៊ីហាក់ដូចជាអ្នកជួយជ្រោមជ្រែងដល់កូរ៉េខាងជើងដោយមិនចេញមុខប៉ុន្តែសម្រាប់ចិនវិញគឺចិនគឺជាអ្នកជួយជ្រោមជ្រែងដល់កូរ៉េខាងជើងទាំងការបើកចំហតែម្ដងមុនជំនួបរវាងមេដឹកនាំសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងនៅប្រទេសសិង្ហបុរីកាលពីខែមិថុនានោះគឺមេដឹកនាំចិននិងមេដឹកនាំរបស់កូរ៉េខាងជើងបានជួបគ្នាជាញឹកញាប់ដែលមិនធ្លាប់មាននៅពេលកន្លងមកនោះទីចិនគឺជាសម្ព័ន្ធមិត្តដែលស្និទ្ធតែមួយគត់របស់កូរ៉េខាងជើងទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយហើយថ្មីៗនេះលោកស៊ីជីនពីងមេដឹកនាំរបស់ចិនក៏ធ្លាប់បានណែនាំឲ្យកូរ៉េខាងជើងដូររបបគ្រប់គ្រងពីផ្ដាច់ការទៅកុម្មុយនីសដូចប្រទេសចិនវិញប្រទេសទាំងពីរទាំងចិននិងរុស្ស៊ីគឺជាផ្នែកដ៏សំខាន់មួយក្នុងការលើកទឹកចិត្តឲ្យកូរ៉េខាងជើងងើបប្រឈមមុខជាមួយសហរដ្ឋអាមេរិកហើយលោកគីមចុងអ៊ុនក៏អាចបោកបញ្ឆោតលោកត្រាំទាំងបើកចំហបានដែរបាទអ្នកនិយមចូលចិត្តញ៉ាំលៀសហាលមានការព្រួយបារម្ភពីកង្វះអនាម័យក្នុងការធ្វើលៀសនិងការដាក់តាំងលក់តាមទីសាធារណៈហើយពួកគេជំរុញឲ្យមានអនាម័យខ្ពស់ក្នុងការធ្វើនិងដាក់លក់ស្របពេលដែលអ្នកលក់ត្អូញត្អែរថាលក់មិនសូវដាច់នារដូវវស្សានេះបាទបទយកការនេះរៀបរៀងដោយកញ្ញាហឹងសាត់ជាបរិយនិងស្ត្រីស្រែកខ្លាំងតាមដងផ្លូវថាលីហាលអើយលីហាលដោយរុញរទេះរៀងចាក់ទៅកោនធ្វើពីឈើនិងសង្កសីមានដាក់លីហាលក្រោមពន្លឺព្រះអាទិត្យដែលប្រឡាក់ដោយគ្រឿងផ្សំផ្សេងៗដូចជាអំបិលស្ករប៊ីចេងអំពិលទុំនិងម្ទេសលីហាលគឺជាអាហារសម្រន់មានរសជាតិឆ្ងាញ់ដែលមានតម្លៃថោកនិងពេញនិយមខ្លាំងក្នុងប្រទេសកម្ពុជាហើយជាពិសេសក្នុងទីក្រុងភ្នំពេញដោយប្រជាពលរដ្ឋតែងតែជ្រើសរើសទិញញ៉ាំលេងនិងសម្រាប់ជាអាហារថ្ងៃត្រង់របស់ខ្លួនផងដែរលឺស្រាងស្រាងអ្នកប្រកបរបរលក់លៀសហាចាប់ផ្ដើមរៀបចំលៀសស្រស់ដែលទិញមកពីបឹងផ្សេងៗយកមកស្រស់ជាមួយទឹកក្តៅមួយសន្ទូធំរួចលាយគ្រឿងនិងតម្រៀបលើរទេះរុញដើម្បីដាក់ហាក្រោមពន្លឺព្រះអាទិត្យឲ្យឆ្អិននៅពេលព្រះអាទិត្យបញ្ចេញកម្ដៅខ្លាំងពួកគេនាំគ្នាចេញពីទីលំនៅឋានឆ្ពោះទៅផ្លូវនានាក្នុងទីក្រុងភ្នំពេញដែលចរាចរណ៍កំពុងមមាញឹកនិងផ្លូវខ្លះកំពុងសាងសង់ដោយមានដីហុយនិងធូលីផ្សេងៗអ្នកលក់លៀសហាម្នាក់នៅម្ដុំខណ្ឌសែនសុខក្នុងរាជធានីភ្នំពេញឈ្មោះស្រីពីនអាយុ16ឆ្នាំរស់នៅជាមួយអ៊ំស្រីបង្កើតរបស់ខ្លួនក្រោយឪពុកម្ដាយបានស្លាប់ចោលតាំងពីតូចបានប្រាប់ VOD ឲ្យដឹងថាដោយសារតែខ្លួននាងមិនបានរៀនសូត្រខ្ពង់ខ្ពស់ទើបនាងមិនអាចរកការងារផ្សេងធ្វើបានអ៊ំស្រីរបស់នាងបានបង្រៀនឲ្យធ្វើលៀសហាលនិងលក់ដើម្បីបានចំណូលចិញ្ចឹមគ្រួសារនាងមានការចាប់អារម្មណ៍ប្រកបរបរមួយនេះព្រោះវាងាយស្រួលប៉ុន្តែមិនសូវចំណេញប្រាក់ច្រើននោះទេទោះបីលៀសហាលជាអាហារមួយប្រភេទដែលគេពេញនិយមក៏ដោយក៏ប៉ុន្តែក្នុងរដូវវស្សាអ្នកលក់ស្ទើរតែទាំងអស់បានត្អូញត្អែរពីការលក់មិនសូវដាច់ក្នុងការប្រកបរបរនេះដែលធ្វើឲ្យប៉ះពាល់ដល់ការរស់នៅនៅរដូវវស្សាมันមានពន្លឺព្រះអាទិត្យគ្រប់គ្រាន់ដើម្បីហាលាហើយអ្នកលក់ជួបការលំបាកក្នុងការរញលក់តាមផ្លូវស្រីពីនបានបន្ថែមទៀតថាចំនួនដែលរកបានពីការលក់លាសនៅខែប្រាំងបានជាង130,000រៀលតែការលក់លាសហាក្នុងរដូវវស្សានេះมันទទួលបានចំនួនច្រើននោះទេព្រោះចំនួនដែលលក់បានស្ទើរតែស្មើនឹងប្រាក់ដើមទៅហើយបើគិតទាំងតម្លៃដើមរបស់លាសស្រស់និងគ្រឿងផ្សំបន្ថែមទៀតតែខ្ញុំមកធ្វើមិនតែ40,000 50,000ចឹងគ្រឿងអស់10,000 20,000បងពីពាន់អានរយតែ68,000ណាណាមួយថ្ងៃបានតែប៉ុណ្ណឹងមួយថ្ងៃណាមិនឃ្លៀមអីបានមកចូលឲ្យគេទៅអ្នកលក់លីហាម្នាក់នៅម្ដុំផ្សារ7មករាក្នុងខណ្ឌទួលគោកអ្នកស្រីរ៉ែនអាយុ26ឆ្នាំបានប្រាប់ VOD ថាជាធម្មតាអ្នកស្រីនិងស្វាមីដើរលក់លីហាទាំងពីរនាក់តែដោយសារតែចំនួននៃការលក់ក្នុងរដូវវស្សាបានតិចដែលមិនអាចគ្រប់គ្រងជីវភាពគ្រួសារបានទើបប្តីអ្នកស្រីបោះបង់ការលក់លីហាមួយរយៈហើយទៅធ្វើការរោងចក្របណ្ដោះអាសន្នរហូតដល់រដូវប្រាំងវិញលក់ប៉ុន្តែឥឡូវធ្វើការចូលធ្វើការចាក់ពីមុនលក់ខែនឹងលក់អត់ដាច់ទេសប្តាហ៍លីហាមានពីររសជាតិគឺទី1លីហាប្រឡាក់គ្រឿងអំបិលម្ទេសហឹរនិងទី2ប្រឡាក់គ្រឿងម្ទេសអំពិលទុំហើយមានការដាក់លក់លើរទេះរុញដោយគ្មានកញ្ចក់គ្របនិងហាក្នុងទូកញ្ចក់ថ្លាបិទជិតអ្នកស្រីរ៉ែនក៏ធ្លាប់លក់លីហាដោយមិនដាក់ទូកញ្ចក់ដែរតែការលក់ហាក់ដូចជាមិនសូវដាច់និងដោយគិតពីអនាម័យផងនោះទើបអ្នកស្រីសម្រេចចិត្តប្ដូរមកលក់លីហាដាក់កញ្ចក់បិទជិតវិញបន្ទាប់ពីការដាក់លក់ក្នុងទូកញ្ចក់ចំនួនអ្នកទិញច្រើនជាង
មុនមកវាអនាម័យឲ្យហុយដីធ្លាប់ពីមុនធ្លាប់3 4ឆ្នាំមុនលក់តែឥឡូវលែងលក់ឲ្យលក់តែទូកញ្ចក់ហ្នឹងហើយវាអត់អនាម័យគេឃើញអានេះតំណងទៅវាអនាម័យអ្នកស្រីនិតមកអង្គុយញ៉ាំបាយថ្ងៃត្រង់នៅម្ដុំសាលាឯកជនជ័យថាវីបានប្រាប់វាឌីថាអ្នកស្រីចូលចិត្តញ៉ាំលីហាប៉ុន្តែពេលខ្លះអ្នកស្រីបារម្ភពីអនាម័យក្នុងការធ្វើនិងដាក់លក់តាមដងផ្លូវដែលមានដីហុយនិងផ្សែងចេញពីរថយន្តម៉ូតូអ្នកស្រីលើកឡើងថាមិនមែនលីហាដែលដាក់ក្នុងទូកញ្ចក់ត្រឹមត្រូវសុទ្ធតែមានអនាម័យសម្រាប់អ្នកញ៉ាំនោះទេបើមិនមានការរៀបចំលាងសម្អាតទូកញ្ចក់ឲ្យស្អាតទេនោះក៏ជាការលក់ដូរគ្មានអនាម័យដែរនិយាយទៅតាមម្នាក់ម្យ៉ាងពេលខ្លះក៏ដាក់កញ្ចក់ហ្នឹងក៏មិនធ្វើស្អាតដែរតែគឺថាមើលមកគឺអន្តនាងកញ្ចក់ខលើកញ្ចក់វាខ្រិចក្អីយើងក៏មើលដឹងដែរពេលខ្លះមានមួយកន្លែងនេះខ្ញុំធ្លាប់ទៅទិញខ្ញុំទៅទិញហ្នឹងកញ្ចក់គេអត់មានទៅលាងឲ្យស្អាតផងអញ្ចឹងបានន័យថាធម្មតាទូគេអត់មានរបស់ហ្នឹងគេអត់មានលាងឲ្យស្អាតដែរគឺគាត់ទៅដាក់មើលមកឃើញអនាម័យអញ្ចឹងអ្វីបាត់មានចំណងចំណូលចិត្តញ៉ាំលីហាយ៉ាងណាក៏ដោយនិស្សិតស្រីឆ្នាំទី2នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញអស់ស្រីពេជ្រឲ្យដឹងថាកញ្ញាស្រីពេជ្រមិនភ្លេចគិតពីគុណភាពរបស់លីហានឹងការអស់លក់តាមទីតាំងផ្សេងៗនោះទេហើយកញ្ញាក៏មិនទៅញ៉ាំដែរប្រសិនបើឃើញសភាពលីហាមិនស្អាតនិងលក់នៅទីកន្លែងក៏ខ្វក់រីឯតម្លៃមិនមែនជាបញ្ហាសម្រាប់ស្រីពេជ្រនោះទេពេញលីយកញ៉ាំទីមួយគាត់ថាវាឆ្ងាញ់ឬចូលចិត្តវាប្រឡាយវាមិនជាបញ្ហាបងយើទៅទៅវាមិនសូវថ្លៃម៉ានទេតែទៅសម្រាប់គុណភាពវិញយើងទៅយើងទៅយើងត្រូវគិតដែរហ្នឹងយើងមើលថាលីងហ្នឹងវាសបល់មកយើងមិនចេះតែទិញញ៉ាំអីអាហ្នឹងយើងមិនដឹងថាគេអស់មកពីណាមកដែរតែដល់ពេលយើងចង់ទិញកន្លែងគេអស់កាត់ឃើញគ្មានកន្លែងហុយហូបទេគឺអត់ញ៉ាំមកស្រីពេជ្រមិនដែរមានបញ្ហាសុខភាពដូចជាការរាករូសបន្ទាប់ពីញ៉ាំលីហានោះទេតែកញ្ញាធ្លាប់បានឃើញមិត្តភ័ក្តិបន្តសេរ៉ូមព្រោះមានជំងឺក្រពះវៀនក្រោយញ៉ាំលីហានេះរួចដោយឃើញបញ្ហានេះកើតឡើងស្រីពេជ្រស្នើសុំឲ្យអ្នកលក់ដាក់លីហាក្នុងទូកញ្ចក់ដើម្បីមានអនាម័យនិងទទួលបានចំណូលច្រើនអ្នកលក់បើសិនជាគាត់ចង់បន្តការលក់ប្រកបឲ្យកាន់តែដាច់ជាងមុនណាគាត់គួរតែបន្តទៅអនាម័យទៅគាត់ទៅពីទៅគាត់ធ្វើលីហាព្រោះអ្នកញ៉ាំគេចង់ញ៉ាំគេទិញតែបើសិនគេញ៉ាំទៅធ្វើប៉ះសុខភាពគេលើចង់ញ៉ាំទៀតដែរអីចឹងណានិយាយថាឲ្យគាត់ធ្វើលីហាឲ្យមានអនាម័យទៀតទៅហើយអាចបើថាអាចមានសុខភាពឲ្យបានដាក់កញ្ចក់យោងតាមគេហទំព័រសុខភាពកម្ពុជាចេញផ្សាយនៅថ្ងៃទី8ខែកញ្ញាឆ្នាំ2014ដោយសម្រងសម្ដីលោកវិជ្ជបណ្ឌិតនីថារួមអ្នកឯកទេសជំងឺថ្លើមក្រពះពោះវៀននៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាការញ៉ាំលីហានិងពពួកខ្ចៅខ្ចងច្រើនប្រឈមមុខនឹងការជំងឺក្រពះពោះវៀនព្រោះមេរោគជំងឺនេះនៅជាមួយពពួកសត្វទាំងនេះលោកបន្តថាលីហាមិនបានសម្លាប់មេរោគនោះទេវាគ្រាន់តែហាថ្ងៃប៉ុណ្ណោះបាទមកនឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ដែលមានដូចតទៅរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីបានលើកឡើងថាការបោះឆ្នោតនៅកម្ពុជាមិនមានភាពសេរីនិងបើកចំហនោះទេហើយអូស្ត្រាលីក៏មានជំរើសជាច្រើនដើម្បីឆ្លើយតបទៅនឹងការបោះឆ្នោតនោះខណៈអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានបដិសេធចំពោះបញ្ហានេះបាទកាលពីម្សិលមិញកូជោបបានសម្រេចចោទប្រកាន់អតីតសកម្មជនបកប្រឆាំង3នាក់នៅក្នុងខេត្តបាត់ដំបងថាបានធ្វើយុទ្ធនាការមករៀមដៃស្អាតដើម្បីធ្វើឲ្យអត្រាអ្នកចេញទៅបោះឆ្នោតថយចុះនិងធ្វើឲ្យសัญลักษณ์ឆ្នោតមិនបានការច្រើនខុសពីប្រវត្តិនៃការបោះឆ្នោតកន្លងទៅនៅថ្ងៃនេះមេធាវីការពារក្តីអះអាងថាខ្លួននឹងប្តឹងទៅកាន់ក្រមព្រឹក្សាធម្មនុញ្ញបន្តទៀតបារនមន្ត្រីក្រសួងពាណិជ្ជកម្មបានលើកឡើងថាការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិក្នុងរយៈពេល6ខែឆ្នាំ2018នេះមានការកើនឡើងជាង 10% បើទោះបីជាបញ្ហានយោបាយកំពុងធ្វើឲ្យមានការរកម្មរកោសរវាងកម្ពុជានិងប្រទេសដែលទទួលទិញច្រើនបំផុតពីកម្ពុជាយ៉ាងណាក្តីឥឡូវនៅនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា